ខ្ញុំគណៈខ្ញុំបាទសូមព្រះជានុញ្ញាតសូមព្រះអនុញ្ញាតនិងអនុញ្ញាតដើម្បីដំណើរការកម្មវិធីពិធីចុះសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋប្រុងគ្រោះដោយទឹកជំនន់នៅក្នុងស្រុកបណ្ឌិតព្រះនិងស្រុកមង្គលបរិយនៃខេត្តបន្ទាយមានជ័យក្រោមព្រះទឹកព្រះភាពដ៏ខ្ពង់ខ្ពស់របស់ព្រះមហាវិមលធម្មពិនសែនសិរីសវណ្ណោ ព្រះរាជាគណៈថ្នាក់តោឧត្តមទីប្រឹក្សាគណៈសង្ឃនាយកនិងជាសមាជិកថេរសភាសង្ឃនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃសុក្រ6រោចខែកដិកឆ្នាំជូតតោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2020នាបរិវេណវត្តដូនច្រែងឃុំបណ្ឌិតព្រះស្រុកបណ្ឌិតព្រះខេត្តបន្ទាយមានជ័យ សូមក្រាបថ្វាយបង្គំព្រះមហាវិមលធម្មពិនសែមសិរីសវណ្ណោព្រះរាជាគណៈថ្នាក់តោឧត្តមទីប្រឹក្សាគណៈសង្ឃនាយកនិងជាសមាជិកថេរសភានៃព្រះជានិច្ចកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំព្រះឧត្តមសេនីយ៍ធុលសុធាព្រះរាជាគណៈនគរតយុនិងជាវិជ័យមនីមេគួនខេត្តបន្ទាយមានជ័យជាទីសក្ការៈ សូមក្រាបថ្វាយបង្គំព្រះធម្មសេរីជុំគំលេងព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះសុខមង្គលសាលាចារ្យមេគុនខេត្តសៀមរាបជាទីសក្ការៈសូមក្រាបថ្វាយបង្គំព្រះរាជាគណៈព្រះគ្រូព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះចារិកាព្រះថេរានុត្តរៈគ្រប់ព្រះអង្គជាទីសក្ការៈខ្ញុំបាទសូមលំអរកាយគោរពចំពោះវត្តមានលោកជំទាវ អគ្គនាយកបណ្ឌិតអ៊ីស្រីទីប្រឹក្សាក្រសួងមហាផ្ទៃជាទីគោរពសូមគោរពឯកឧត្តមបវនាតប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបន្ទាយមានជ័យជាទីគោរពសូមគោរពលោកអភិបាលរងស្រុកទាំងពីរលោកអនុប្រធានទីធម្មការសាសនាខេត្តបន្ទាយមានជ័យលោកមេឃុំទាំងពីរឃុំលោកមេភូមិអាជ្ញាធរដែនដីលោកលោកស្រី ជាសពរបស់ជួនព្រមទាំងបងប្អូនប្រជាពលរដ្ឋទាំងទីស្រុកទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំប្រកាសឲ្យចម្បាតមានកិត្តិយសបានទទួលតួនាទីជាអ្នកសម្របសម្រួលកម្មវិធីនិងចាត់តាំងកម្មវិធីនៃពិធីចុះសួរសុខទុក្ខបងប្អូនក្នុងស្រុកបណ្ឌិតព្រះនិងស្រុកមង្គលបរិយរបស់យើងជាឱកាសបានស្គាល់ទីនេះហើយកម្មវិធីរបស់យើងនឹងអនុវត្តតាមវិបរៈដូចខាងក្រោម ទី1ប្រកាសហេតុនិងសមាជិកភាពចូលរួមទី2នមស្ការប្រតនត្រ័យសង្ខេបនិងកំណាប់ស្វាគមន៍ទី3សន្ទរកថាស្វាគមន៍របស់លោកអបារងស្រុកបណ្ឌិតព្រះទី4សន្ទរកថានិងរបាយការណ៍របស់គ្រូមុនីបញ្ញាញាណសុំពិសិដ្ឋព្រះសមុគ្គលខេត្តសៀមរាបនិងជាអ្នកតំណាងរៀបចំកម្មវិធីទី5ព្រះ ទេរដីកាចូលរួមរបស់ព្រះមេគុនខេត្តបន្ទាយមានជ័យទី6 ព្រះទេរដីកាសួរសុខទុក្ខរបស់ព្រះមហាមូលធម្មជាព្រះអធិបតីនៃកម្មវិធីនិងចុងក្រោយពិធីប្រគល់ជូនដំណើយពិធីរបស់យើងខ្ញុំសូមរក្សាសិទ្ធិកែប្រែក្នុងករណីចាំបាច់ដោយដែលអង្គពិធីដឹងហើយថារដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្របានចែង ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋព្រះពុទ្ធសាសនាមានតួនាទីយ៉ាងសំខាន់ក្នុងការជួយអភិវឌ្ឍសង្គមកម្ពុជាតាំងពីអតីតកាលរហូតដល់បច្ចុប្បន្នកាលហើយក៏បន្តទៅអនាគតកាលផងដែរក្នុងន័យនេះរាជរដ្ឋាភិបាលព្រះពុទ្ធសាសនាជាកម្មខាងហើយថាពុទ្ធចក្រដើរគូទន្ទឹមអាចក្រពលគឺរាជរដ្ឋាភិបាល ព្រះពុទ្ធសាសនានិងសង្គមខ្មែរមានទំនាក់ទំនងគ្នាស្ទើរតែគ្រប់វិស័យមានទាំងវិស័យសុខាភិបាលសង្គមកិច្ចវប្បធម៌នយោបាយអប់រំទេសចរណ៍សេដ្ឋកិច្ចដែលជាយើងកំពុងជួបគ្នាក្នុងឱកាសនេះវិស័យសេដ្ឋកិច្ចវត្តអារាមជាជំរងនៃទូទាត់ជនបានផ្តល់ស្បៀងចិញ្ចឹមកុមារកំព្រាកន្លែងស្នាក់នៅដល់សត្វក្រ ជាពិសេសមានរដ្ឋខ្មែរជួបការលំបាកផ្សេងៗដូចជាគ្រោះទឹកចំនួននីឱកាសពេលនេះជាដើម
ដែលព្រះសង្ឃមិនអាចសង្ងំយកតែសពក្នុងវត្តបានឡើយព្រោះទុក្ខលំបាករបស់ញាតិញោមក៏ជាទុក្ខលំបាករបស់ព្រះសង្ឃផងដែរ កម្មវិធីនេះឱកាសពិសេសគឺបានប្រកាសទៅក្រោមព្រះអធិបតីភាពដ៏ខ្ពស់ព្រះមហាវិមលផងពិនសែនសិរីសវណ្ណោព្រះរាជាគណៈថ្នាក់តូដំទីប្រឹក្សាគណៈសង្កត់យុគនិងជាសមាជិកភារសភាសង្ឃនៃព្រះជិតចក្រកម្ពុជាសូមអង្គពិធីអនុមោទនីមានការនិមន្តចូលរួមជាគណៈអធិបតី ព្រះរតនសិវិញ្ញាណផលសុធាគណៈគណៈកិត្តិយសនិងជាព្រះវិជ័យមុនីមេគុណខាត់បន្ទាយវិជ័យសូមអនុមោទនីព្រះធម្មសិរីជុំកំលែងព្រះវិជ័យគណៈកិត្តិយសជាព្រះសង្ឃគោលសាលាចារ្យមេគុណខាត់សិវរៀបសូមអនុមោទនី អមតិសូមផ្ដល់ការអបអរសាទរចំពោះវត្តមានគណៈអធិបតីទី1លោកជំទាវអង្គញាមន្តិតអ៊ីនស្រីទីប្រឹក្សាក្រសួងមហាផ្ទៃបានជើញជាគណៈអធិបតីសូមអបអរសាទរអូចុះបានវិញហើយចុះគ្រូវត្តតោងឯកតំប៉ាវណ្ណាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបន្ទាយមានជ័យសូមអបអរសាទរ លោកហែមសរិនអភិបាលរងនៃគណៈអភិបាលស្រុកពនេតព្រះលោកឧសុភិតអភិបាលរងនៃគណៈអភិបាលស្រុកមង្គលបុរីលោកខៀវសុនិមលអនុប្រធានទីធម្មការសាសនាខេត្តបន្ទាយមានជ័យព្រះរាជាគណៈព្រះប្រិយសង្ឃព្រះចាតិការព្រះធេរានិរៈប្រពអង្គលោកលោកស្រីញោមញាតទាំងអស់ ទាំងនៅខែស៊ីមរៀបនិងបន្ទាយមានជ័យបានវិមុននិងអញ្ជើញចូលរួមជាសមាជិកអង្គពិធីសូមអបអរសាទរកម្មវិធីបន្តទុំគុំខ្ញុំកណ្ដាលញោមបាទសូមជាអនុញ្ញាតគណៈកម្មការនិងអង្គពិធីធ្វើវត្តនមស្ការព្រះរតនត្រ័យសង្ខេបជាមួយលោកគ្រូតបតងក្រៅបណ្ណវត្តសល់ ខ្ញុំសូមបង្គំឈួតព្រះតោព្រះសង្ឃដកដងដកដងស្មូតទេស្មូតឲ្យដកដងគណាមកដកដងស្មូត นะเอ๊ะดอกดงสมุทรนะเตอัตบ้านมือจิตนั่นดอกดงโกรกโกรกจีมลบตรอเจ้าในลอตะ ការណាសុំអរគុណសូមអរគុណបន្តពីកិច្ចនមស្ការព្រះរតនត្រ័យសង្ខេបទី 3
ខ្ញុំបាទសូមគោរពជូនពិធីនេះចំពោះលោកគ្រូតបដង